นี่บางคนក្រោយពីភ្លៀងប្រហែលថ្ងៃនឹងជាប់គ្នានឹងមកនេះខ្ញុំចង់ឲ្យមើលទេសភាពតាមវាស្រែវិញម្ដងបាទនិយាយទៅប្រហែលវីដេអូមុនក៏វាស្រែដែរនិយាយទៅវីដេអូរបស់ខ្ញុំចេញតែវីដេអូវាស្រែខៀវខ្ចីខៀវស្រងាត់អញ្ចឹងហើយនេះពីមុនលក្ខណៈថានៅមិនទាន់មានទឹកភ្លៀងឥឡូវក្រោយពីភ្លៀងប្រហែលថ្ងៃហ្នឹងនេះខ្ញុំចង់ឲ្យមើលទេសភាពដ៏ខៀវខ្ចីហ្នឹងបាទទេសភាពព្រៃភ្នំវាស្រែហើយចង់ឲ្យបងប្អូនទាំងអស់គ្នាបាទទស្សនាបាទហើយមើលទៅបាទវាខុសប្លែកមិនវីដេអូមុនបែបមិនឥឡូវមិនបាទទៅវាស្រស់ស្អាតបាទលក្ខណៈថាព្រលឹមឡើងបើកថ្ងៃចែឃើញហើយបាទនេះស្រស់បប្រងតែម្ដងបាទហើយមើលទៅអានេះគឺអុសបាក់ថ្នោតបាទខែភាសាហើយនៅត្រូវប៉ាន់ទៀតបាទត្រូវប៉ាន់មែនតើនេះមើលទៅលក្ខណៈថតឲ្យបងប្អូនទាំងអស់គ្នាមើលគ្រប់ចុងជ្រោយតែម្ដងបាទអាហ្នឹងហើយបាក់ថ្នោតនិយាយទៅដើមថ្នោតមានប្រយោជន៍បាទចោលខាងមកតែនផ្លែក៏មានដើមក៏មានហើយស្លឹកក៏មាននិយាយទៅមានប្រយោជន៍ទាំងអស់តែហ្មងដើមថ្នោតនេះតែខ្លះក៏យកធ្វើជាប្រយោជន៍ដែរខ្លះក៏មិនប្រយោជន៍ទៅបាទសំខាន់លើមនុស្សយើងបាទការចេះកែច្នៃបាទហើយទស្សនាបន្តទៅឃើញហើយលក្ខណៈថាស្អាតហើយពន្លឺថ្ងៃជះមកឡើងក្តៅចាស់តែម្ដងបាទហើយនេះទឹកភ្លៀងដក់តាមស្រែហើយក្រៅពីភ្លៀងធ្លាក់ហើយមេឃនឹងគង់តែឆ្លាស់បាទនេះគឺជាវីដេអូដែលពាក្យប្រមាណម៉ាត់ដែលគេនិយាយបាទនេះហើយភ្លៀងធ្លាក់ហ្នឹងមានគេរកត្រីរកក្តាមរកខ្យងបានហើយតែខ្ញុំអត់បានរកទេខ្ញុំមកឡៃទៅធ្វើវីដេអូឲ្យបងប្អូនទាំងអស់គ្នាមើលបាទដល់ថតហើយថតទៅវាស្រែនេះបាទអាមិញក៏មានប្រយោជន៍បាទកន្លែងខ្លះក៏គេដុតចោលដែរបាទនេះខ្លះក៏យកទៅវាប្រយោជន៍ដុតទៅបាទនេះមាននឹងលក្ខណៈទឹកដក់ស្រស់ស្អាតដែរបាទវាស្រែនេះបាទខ្ញុំថតទៅដើមថ្នោតទេបាទព្រោះដើមថ្នោតនៅតាមវាស្រែច្រើនបាទហើយខ្ញុំថតវីដេអូមិញលក្ខណៈថាបាក់ថ្នោតមិញលក្ខណៈថាខ្លះគេយកទៅខ្លះគេបោះចោលទៅបាទយល់តែតាមរយការមនុស្សយើងម្នាក់បាទទុកជាគ្មានប្រយោជន៍ខ្លះទុកជាមានប្រយោជន៍បាទនេះបាទទេសភាពព្រៃភ្នំរាយយំក្នុងព្រៃបាទហ្នឹងហើយក្រៅពីធ្លាក់ភ្លៀងប្រហែលថ្ងៃនឹងប្រហែលយើងសរុបទៅវាយថា1មេចុះហើយធម្មជាតិក៏វាស្រស់ខៀវខ្ចីតាមនឹងដែរបាទស្អាតទេបងប្អូនបាទស្អាតខមមិនថាស្អាតបាទមើលទៅបាទទេសភាពលក្ខណៈរៀងឆ្ងាយពីភូមិខ្ញុំដែរបាទនេះអត់នៅក្បែរមុនទេថតកាន់តែឆ្ងាយហើយបើវីដេអូក្រោយបាទចាំមើលខ្ញុំមកថតអាកន្លែងណាខុសវាស្រែខុសពីព្រៃភ្នំអញ្ចឹងបាទនោះមានកន្លែងថងអ្នកស្រុកអ្នកភូមិយើងចុះធ្វើស្រែបាទហើយដកទឹកអញ្ចឹងត្រូវប៉ាន់ហើយលក្ខណៈថាដល់ទៅចុះធ្វើស្រែហើយចាប់ផ្ដើមភ្ជួរគ្រប់ដីស្រែហើយបាទហើយត្រូវរស់ត្រូវភ្ជួរត្រូវលក្ខណៈថាពិសាដើមខែចេះចឹងហ្មងបាទនេះមកទៅស្អាតហើយបងប្អូនបាទទេសភាពជាតែទឹកជោកមានផ្ទៃមេឃដ៏ខៀវស្រងាត់ទេសភាពជះដោយពន្លឺបាទហើយមើលទៅវីដេអូនេះបាទហើយនេះដល់ទេសភាពព្រៃភ្នំរាយយំកោងព្រៃទៀតដែរបាទនេះទៅស្អាតដែរបងប្អូនបាទនេះជាប្លង់ដែលថ្មី
មានទាំងប្លង់ចាស់ប្លង់ថ្មីជូនបងប្អូនប្រុសស្រីទស្សនាទូជាការកំសាន្តបាទហើយកំសាន្តភ្នែកបាទមិនមែនកំសាន្តអីទេកំសាន្តគឺកំសាន្តភ្នែកហ្មងឲ្យជក់ចិត្តដិតអារម្មណ៍មើលទៅជាក់ភ្នែកបាទហើយបាទវីដេអូនេះក៏ឈានដល់ទីបញ្ចប់ហើយជួបគ្នាវីដេអូក្រោយបាយបាយ